បូរទាំងអស់ខ្ញុំទិញតែ7កញ្ចប់ទេខ្ញុំសាកមើលមួយអាទិត្យមួយដាក់មួយអាទិត្យទៅយ៉ាដូចស្លាស់ខ្លួនល្អស្លាស់ខ្លួនល្អខ្ញុំទិញថែមហ្មងទៅអានេះមួយដុំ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 ខ្ញុំជឿថានឹងប្រសើរឡើងនឹងប្រសើរឡើងនឹងប្រសើរឡើងនឹងល្អឡើងថែមទៀតព្រោះខ្ញុំប្រើ7កញ្ចប់នេះខ្ញុំដឹងគុណភាពរបស់គាត់ហើយតែហាត់ប្រាណផងបងប្អូនហាត់ប្រាណយ៉ាងហោចណាស់ឲ្យបាន1ម៉ោងហឹកទឹកឲ្យបាន2លីត្រទៅ2លីត្រកន្លះ3លីត្រសុខភាពល្អណាស់ល្អមិនមែន10លើ10ទេបើយើងគាត់តែហាត់ប្រាណបាន10លើ10តែហាត់ប្រាណហើយញ៉ាំកាហ្វេវីនេះទៀត100លើ10បងប្អូនខ្ញុំជឿថា100លើ10